ឈឺមួយចំហៀងក្បាលណាបូដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនមិចបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់យើងចូលដល់ព័ត៌មានមួយទៀតតកតងទៅនឹងទំនិញហួសកាលបរិច្ឆេទបាទទំនិញហួសកាលបរិច្ឆេទនេះមិនដឹងថាត្រូវដោះស្រាយយ៉ាងណាឲ្យបានចប់សពគ្រប់ទេពីព្រោះតំណែងហួសកាលបរិច្ឆេទនេះគឺនៅទូទាំងប្រទេសតែម្ដងដែលក្រុមកិច្ចខិតខំប្រឹងប្រែងរបស់មន្ត្រីសាខាកម្មគ្រប់គ្រងទូទាំងប្រទេសគឺថាចាប់មិនចេះអស់មានតាំងពីតំណែងហួសកាលបរិច្ឆេទមានតាំងពីចំណីអាហារដែលមានសារជាតិគីមីគ្រោះថ្នាក់ផងដែរបាទអញ្ចឹងយើងមិនដឹងថាត្រូវដោះស្រាយយ៉ាងម៉េចពីព្រោះបញ្ហានេះនៅតែបន្តកើតមានដែលជាហេតុធ្វើឲ្យអ្នកប្រើប្រាស់គឺទទួលរងនៅផលលំបាកដោយសារតែទំនិញហួសកាលបរិច្ឆេទដោយសារតែនំចំណីអាហារមានជាតិគីមីនេះឯងអញ្ចឹងនៅឯខេត្តរតនគិរីកាលពីម្សិលមិញបងប្អូនអស់លោកលោកស្រីគឺមន្ត្រីកម្មគ្រប់គ្រងខេត្តរតនគិរីគឺចាប់បានបាទសំទោសបាទមិនមែនម្សិលមិញទេគឺថ្ងៃនេះតែម្ដងថ្ងៃនេះបាទគឺចាប់បានប្រមាណជា7100គីឡូក្រាមឯណោះបាទនៅតាមផ្ទះដែលលក់អីវ៉ាន់ចាប់ហួយណាសុភីវិដែលគេនិយាយថាអីវ៉ាន់ចាប់ហួយហ្នឹងបាទលក់ទំនិញតាមផ្ទះតាមសំបែងលក់ទំនិញនំចំណីតាមទីផ្សារអីជាដើមនេះគឺច្រើនណាស់អញ្ចឹងយើងមិនដឹងថាតើគាត់អ្នកលក់ដូរនឹងគាត់យល់គាត់ដឹងដែរឬទេគឺសប្តាហ៍ថ្ងៃមន្ត្រីជំនាញកម្មគ្រប់គ្រងចុះពន្យល់ណែនាំហើយមានទាំងផលិតនៅសម្ភារៈអប់រំសបផ្សាយជាច្រើនដូចជាខិតប័ណ្ណដូចជាប៉ូស្ទ័រមានការផ្សព្វផ្សាយតាមទូរទស្សន៍វិទ្យុជាច្រើនថាការលក់ដូរនៅទំនិញគោះកលបរិឆេទឬក៏ទំនិញដែលមានសារជាតិគីមីទាំងអស់នេះគឺខុសច្បាប់គឺត្រូវមានទោសហើយមួយទៀតគឺបំផ្លាញដល់សុខភាពរបស់ប្រជាពលរដ្ឋរបស់យើងផងដែរអញ្ចឹងនៅឯខេត្តរតនគិរីក្នុងប្រតិបត្តិការនេះគឺថាក្រុមជំនាញបានធ្វើតេស្តលើម្ហូបអាហារនៅគ្រឿងសមុទ្រមួយចំនួនហើយលទ្ធផលគឺបានរកឃើញថាមានសារជាតិគីមីហាមឃាត់ហើយមន្ត្រីជំនាញកម្មគ្រប់គ្រងដកហូតទំនិញបានចំនួន8មុខដែលស្មើនឹងប្រមាណជា7100គីឡូក្រាមអញ្ចឹងនៅកន្លែងផ្សេងៗទៀតបាទទូទាំងប្រទេសតែម្ដងដែលមានការលក់ដូរនៅទំនិញហួសកាលបរិច្ឆេទនិងនំចំណីអាហារដែលមានជាតិគីមីនេះជាពិសេសគឺនំចំណីឬក៏អាហារដែលនាំចូលពីបណ្ដាប្រទេសជិតខាងតែម្ដងចា៎ដូចជាប្រទេសវៀតណាមដូចជាប្រទេសថៃបាទនំកញ្ចប់នំអីមីអីនេះហើយនឹងត្រីខកំប៉ុងទឹកស៊ីអ៊ីវទឹកត្រីហើយអ្វីដែលសំខាន់បំផុតគឺវាប៉ះពាល់ទៅដល់កុមារតែម្ដងនិយាយពីក្មេងៗចូលចិត្តទិញនំទិញការ៉ាំងកៃញ៉ាំដែលនំកញ្ចប់នំអីណាសុធីវីចា៎ជាពិសេសគឺញ៉ាំហើយក្ដៅខ្លួនឈឺទៅឪពុកម្ដាយដឹកយកទៅមន្ទីរពេទ្យព្យាបាលជាហោជាហែរាករូសក្ដៅខ្លួនក្អួតបាទរឿងនេះមិនធម្មតាទេដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពកុមារនិងសុខភាពរបស់មនុស្សពេញវ័យមនុស្សចាស់ផងដែរអញ្ចឹងការនាំចូលនៅទំនិញពីបរទេសពីប្រទេសជិតខាងដោយខ្វះនៅការត្រួតពិនិត្យត្រឹមត្រូវការបណ្ដេញបណ្ដោយរបៀបនេះគឺជាការធ្វើប្រហែសរបស់អាជ្ញាធរពាក់ព័ន្ធជាពិសេសនៅតាមច្រកព្រំដែនទូទាំងប្រទេសតែម្ដងដែលមានមន្ត្រីជំនាញសម្រាប់ធ្វើការត្រួតពិនិត្យរមុកទំនិញចំណីអាហារបន្លែសាច់លក្ខណៈហេតុអ្វីបានជាអស់លោកបិទភ្នែកហេតុអ្វីបានជាអស់លោកបណ្ដោយឲ្យទំនិញទាំងអស់នេះចូលមកក្នុងប្រទេសកម្ពុជាបំផ្លាញសុខភាពប្រជាពលរដ្ឋខ្លួនឯងមូលហេតុសំខាន់បំផុតគឺអំពើពុករលួយអំពើពុករលួយនេះហើយដែលបំផ្លាញនៅអ្វីៗគ្រប់បែបយ៉ាងបំផ្លាញជាតិសាសន៍របស់ខ្លួនឯងដូច្នេះទីណាមអំពាវនាវឲ្យអំពាវនាវទៀតសូមឲ្យមន្ត្រីជំនាញពាក់ព័ន្ធទាំងអស់មេត្តាទូតពិនិត្យឡើងវិញដោយការយកចិត្តទុកដាក់ចំពោះការនាំចូលនៅរមុខទំនិញទាំងអស់មកក្នុងប្រទេសកម្ពុជាដែល
ញ្ហានេះគឺมันអាចបណ្តេញបណ្តោយធ្វើឲ្យប្រជាពលរដ្ឋរបស់ខ្លួនទទួលរងនៅផលប៉ះពាល់ដោយសារតែទំនេញនំចំណីបន្លែសាច់ដែលមានជាតិគីមីឬហួសកាលបរិច្ឆេទទាំងអស់នេះទេត្រូវតែប្រមូលចាប់ដុតកំទេចចោលទាំងអស់បាទចា៎ហើយក្នុងនោះផងដែរក្នុងនាមយើងជាប្រជាពលរដ្ឋអ្នកដែរទទួលនៅការបរិភោគផ្ទាល់គឺយើងមុននឹងទិញនៅអ្វីមួយមិនថាតែគ្រឿងទេសគ្រឿងឧបភោគបរិភោគប្រចាំថ្ងៃគឺយើងត្រូវមើលការបរិច្ឆេទនៅខាងក្រោមចាក្រោមផលិតផលគឺមានដាក់ការបរិច្ឆេទអីគេដាក់ថ្ងៃផលិតហើយនឹងថ្ងៃហួសកំណត់អញ្ចឹងពុកម៉ាងបងប្អូនយើងអាចអញ្ជើញពិនិត្យមើលផ្សិនចាំទិញចាបើសិនជាយើងយកមកយើងអាចបានពិនិត្យមើលរបស់ហ្នឹងញ៉ាំទៅប៉ះពាល់ដល់សុខភាពហើយគឺអមិបានផលិតផលអីហើយខាត់តែផ្ទះថាវិការទៀតមួយទៀតសម្រាប់ក្មេងក្មេងកុមារអាយុក្រោម10ឆ្នាំឬក៏10ឆ្នាំតិចតួចហ្នឹងបើអាចកុំឲ្យគាត់ញ៉ាំនៅគ្រឿងភេសជ្ជៈកំប៉ុងណាញ៉ាំទៅគឺធ្វើឲ្យជាពិសេសគឺកលៀនគាត់គឺប៉ះពាល់ខ្លាំងខ្ញុំអានតទៅនឹងអត្ថបទខ្លះគឺគ្រឿងកំប៉ុងក្មេងក្មេងញ៉ាំទៅប៉ះពាល់ខ្លាំងមែនទែនហើយនឹងមនុស្សយើងអាយុចាប់ពី30ជាងគឺញ៉ាំទៅក៏ប៉ះពាល់ខ្លាំងដែរគឺលំពេងយើងចាប់ដើមខ្សោយអញ្ចឹងញ៉ាំទៅគឺប្រឈមខ្លាំងជាមួយនឹងទឹកនោមផ្អែម